សូមជឿលោកធៀមមកសាធុសំណឹងសំណាទៅកាន់សមាជិកសមាជិកនិងប្រជាពលរដ្ឋគណៈកម្មាធិការមូលសន្ទុះជាតំណាងទូជឿនិងជាតំណាងពេលនោះគាត់តំមានខេត្តកំពង់មានមានកំពង់ចាមឥឡូវនេះមានកំពង់មួយទៀតហើយដូច្នេះពាក់កណ្ដាលសម្រាប់ខេត្តកំពង់ចាមហើយពាក់កណ្ដាលសម្រាប់ខេត្តកំពង់ទីមួយគឺប្រធានសមាគមអ្នកវិទ្យាសាស្ត្រយកកំពង់ផែងណែនាំនូវបយលវិជាបរតអស្ចារ្យសេចក្ដីជាគាត់ស្ដាប់និងរកកំលឹងហើយចង់គំប្រមូលផ្ដុំកម្លាំងវិជាបរតដើម្បីគំចោលគណៈបកនយោបាយគូដៅនេះចាប៉ុន្តែពេលយើងកោតទាំងអស់គ្នាហើយនៅក្នុងឆ្នាំ2023គំចោលគណៈបកគូជាតឡោះហើយនៅក្នុងឆ្នាំ2023ទោះជាយើងខកសង្កេតយ៉ាងណាក៏ដោយគឺការដំណើររបស់អ្នកដឹកនាំគណបកក៏ពិតជានឹងដូចអត់មានចំណងដំណងតទៅហើយយើងសូមប្រាប់គ្នាហើយជាវិធីនៅជាឆ្នាររបស់ខ្មែរយើងយកវិធីថាដោយមនុស្សឈឺដកសកម្មមយ៉ាងអាយកតកម្មនកម្មទីចំនួនផ្នែកក្រហមអាយបន្តប្រោដកសកម្មនពីអស្ចារ្យពុទ្ធបងនៅក្នុងឆ្នាំ1990អាយកាយសុខវៃ2000ហើយ2000ថ្ងៃអាយកាយ2013តែណាគឺថាមិនបានមិនទៅមុខទេព្រះជាបរតដែលធ្លាប់មានដីធ្លីផ្ទះសម្បែងជួបជុំក្រុមប្រសាទមួយចំនួនផងដោយសារតែមិនអាចលោកកាន់ងារបានមួយចំនួនផងទៀតដែលគំពាក់ទីក្រពីត្រូវតែជាខ្លួនទៅសម្រាប់ឡោះនៅទីតាំងទីយោរ៉ាណាហើយដូចនេះការវិវត្តតាក់ទងទៅជីវភាពរបស់ប្រជាពលរដ្ឋយើងដែលថយចុះមិនថាប្រជាពលរដ្ឋទេតែមន្ត្រីរាជការប៉ូលីសជាតិទាំងអស់គ្នានឹងក៏មិនបានរួមទៅតាមអ្វីដែលគាត់ខកគូពីខកតស៊ូគឺយ៉ាងណាស់ឲ្យគេយើងមានការជឿលឿនគឺយ៉ាងណាស់ឲ្យគេយើងមានភាពយុត្តិធម៌ហើយគឺយ៉ាងណាស់ឲ្យគេយើងជាទីមួយទេរ៉ាឲ្យលោករងលោករងសក
ថាដល់តែអតការបរិបាលដូច្នេះចូលប្រកាសចូលព្រោះដែរទៅក្នុងនយោបាយហើយតបកាន់ឡើងមិនតែខ្ញុំមិនរួមដៃទេអបអរណារបស់ផ្នែកចាក់តងទៅនឹងជីវភាពចាក់តងទៅនឹងវាសនារបស់កូនចៅខ្មែរចាក់តងទៅនឹងរឿងដីនេះចាក់តងទៅនឹងអរិយធម៌ដីចាក់តងទៅនឹងអង្គរាជជាតិចំពោះថានៅតែបាក់បើបាក់បើដូចយើងបកកាមកលើពូនហើយពូនហើយតើយើងសង្កេតឃើញថាអ្នកយុវ័យតាំងពីឆ្នាំ1993ក្រោយពីរបបខ្មែរក្រហមដែលយើងមានសិទ្ធិសញ្ញា23ដុល្លារកាន់ទៅលើទីកន្លែងនោះគឺមាន18ទេគេចូលរួមចូលបដិថាដើម្បីដល់អំណាចជួសជាប្រាថ្នាពេលនោះហើយខ្មែរយើងមានសិទ្ធិនៅបោះឆ្នោតជ្រើសរើសអ្នកដឹកនាំរបស់ខ្លួនមិនត្រូវតែមានសិទ្ធិជ្រើសរើសអ្នកដឹកនាំរបស់ខ្លួនទេរាល់សន្ធិសញ្ញាតែខ្មែរយើងបានចុះជាមួយយួនពេលដែលយើងនៅអមការជីវាររបស់យួនគេក៏គេសុខចិត្តឲ្យយើងលុបចោលកន្លងបាទប៉ុន្តែរហូតដល់សប្តាហ៍ជួបគេឃើញថាពជាប្រដ្ឋគាត់មិនដឹងធ្វើអីមិនដឹងតបទូរវាយ៉ាងណាហើយបញ្ហានៅតែបញ្ហាហើយមិនទូសាលឯកការទទួលរងអត់ទទួលនេះគឺជាបញ្ហាដែលយកស្ម័គ្រចិត្តបង្កើតគណៈបកសង្គមក្នុងស្រុកប្រទេសកម្ពុជាទីប្រឡងជួយថាសង្គមជាចូលបង្កើតគណៈបកសង្គមស្រុកប្រទេសកម្ពុជាទេអ្វីដែលយើងបានគាំទ្រពេញទំហឹងទៅអ្នកដឹកនាំគណៈបកសង្គមជាតិចូលជឿជាក់ថាអ្នកទាំងអស់នឹងអស់មានសមត្ថភាពនឹងស្ដារប្រទេសជាតិឡើងវិញហើយបើសិនជាខ្ញុំមិនបង្កើតគណៈបកសង្គមស្រុកប្រទេសកម្ពុជាទេហើយតែយើងនៅតែគាំទ្រអ្នកដឹកនាំរដ្ឋាភិបាលតតទៀតយើងសូមជំរាបតាមទៀតថាបញ្ហាប្រទេសជាតិយើងនៅតែដដែលដូចយើងកំពុងតែរស់នៅសព្វថ្ងៃអញ្ចឹងអត់មានការផ្លាស់ប្ដូរទេអត់មានការផ្លាស់ប្ដូរទេ